អាហារដែលយើងជ្រើសនិងរបៀបប្រើប្រាស់វាបានជះឥទ្ធិពលដល់សុខភាពនិងភពផែនដីរបស់យើងមុនពេលចំណីអាហារក្លាយជាម្ហូបក្នុងចានរបស់យើងវាបានធ្វើដំណើរយ៉ាងវែងឆ្ងាយហើយគ្រប់ដំណាក់កាលនៃដំណើរនេះបានបង្កើតជាប្រព័ន្ធកសិចំណីអាហាររបស់យើងប៉ុន្តែតើប្រព័ន្ធកសិចំណីអាហារជាអ្វីវាជាបណ្ដុំនៃសកម្មភាពដែលមានទំនាក់ទំនងគ្នាការដាំដុះប្រមូលផលការនេសាទការចិញ្ចឹមសត្វការរក្សាទុកធ្វើដំណើរការដឹកជញ្ជូនការដាក់លក់ការទិញការបរិភោគនិងការបោះចោលចំណីអាហាររបស់យើងគឺជាផ្នែកនៃប្រព័ន្ធកសិចំណីអាហារដ៏ស្មុគស្មាញទាំងនេះប្រព័ន្ធកសិចំណីអាហារប្រកបដោយនិរន្តរភាពអាចផ្ដល់នូវភាពខុសគ្នានៃភាពគ្រប់គ្រាន់មានជីវជាតិសុវត្ថិភាពនៃអាហារដែលមានតម្លៃសមរម្យសម្រាប់មនុស្សគ្រប់គ្នាប្រព័ន្ធនេះក៏រួមបញ្ចូលផលិតផលមិនមែនចំណីអាហារផងដែរដែលមកពីការដាំដុះដូចជាកប្បាសនិងផលិតផលព្រៃឈើសកម្មភាពនិងការជ្រើសរើសរបស់យើងអាចជួយប្រព័ន្ធទាំងនេះឲ្យកាន់តែមាននិរន្តរភាពអាហារនិងផលិតផលដែលយើងជ្រើសរើសធ្វើឲ្យយើងទាំងអស់គ្នាជាផ្នែកដ៏សំខាន់មួយនៃដំណើរការប្រព័ន្ធកសិចំណីអាហារប្រសិនបើយើងធ្វើឲ្យប្រព័ន្ធទាំងនេះកាន់តែមាននិរន្តរភាពយើងអាចសម្រេចបាននូវការផលិតឲ្យកាន់តែប្រសើរកាន់តែសម្បូរជីវជាតិធ្វើឲ្យបរិស្ថានកាន់តែប្រសើរនិងជីវិតកាន់តែប្រសើរសម្រាប់ទាំងអស់គ្នាយើងទាំងអស់គ្នាសុទ្ធតែអាចជាវីរបុរសនៃចំណីអាហារ